នៅរសៀលថ្ងៃទី 24ខែកុម្ភៈឆ្នាំ 2021នេះសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកដាតូខេរ៉ាសែលរ៉ាមលីប្រធាននឹងជានាយកប្រតិបត្តិនៃធនាគារមេបែងនិងសហការីចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅក្នុងឱកាសនៃដំណើរបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសម៉ាឡេស៊ី នៅក្នុងជំនួបនេះផងដែរលោកប្រធាននិងជានាយកប្រតិបត្តិបានថ្លែងអំណរគុណចំពោះសម្ដេចធិបតីដែលឆ្លៀតពេលដ៏មមាញឹកអនុញ្ញាតឲ្យរូបលោកនិងសហការីបានចូលជួបសម្ដែងការគួសមព្រមទាំងបានបង្ហាញនៅក្តីសោមនស្សរីករាយនិងបានស្ដាប់នៅខ្លឹមសារសន្និកថាប្រកបដោយអត្ថន័យរបស់សម្ដេចធិបតីនាយករដ្ឋមន្ត្រីនៅក្នុងវេទិកាធុរកិច្ចកម្ពុជា-ម៉ាឡេស៊ីឆ្នាំ 2021 ហើយលោកពិតជាមានការស្ញប់ស្ញែងចំពោះសម្ដេចធិបតីដែលជាមេដឹកនាំមួយរូបដែលពោពេញទៅដោយភាពឆ្លាតវៃមានការយល់ដឹងស៊ីជម្រៅអំពីវិស័យវិនិយោគហិរញ្ញវត្ថុធនាគារនៅក្នុងប្រទេសកម្ពុជាជាការឆ្លើយតបសម្ដេចធិបតីក៏បានសម្ដែងនូវក្តីរីករាយដែលបានជួបពិភាក្សាការងារជាមួយនឹងលោកប្រធាននិងនាយកប្រតិបត្តិនិងសហការីព្រមទាំងបានវាតម្លៃខ្ពស់ចំពោះធនាគារមេបែង ដែលបានសម្រេចចិត្តបណ្ដាក់ទុនវិនិយោគនៅក្នុងប្រទេសកម្ពុជាចាប់តាំងពីទសវត្សរ៍ឆ្នាំ1990សម្ដេចធិបតីបានជំរុញឲ្យធនាគារបន្តកិច្ចសហប្រតិបត្តិការកាន់តែល្អប្រសើរបន្ថែមទៀតជាមួយនឹងធនាគារជាតិនៃកម្ពុជាជាពិសេសកិច្ចសហប្រតិបត្តិការលើការទូទាត់ឆ្លងកាត់ធនាគារសម្ដៅជំរុញវិស័យហិរញ្ញវត្ថុនិងធនាគារដើរតួនាទីកាន់តែសំខាន់បន្ថែមទៀត ជាសរសៃឈាមនៃកម្លាំងចលករកំណើនសេដ្ឋកិច្ចនៅកម្ពុជាក៏ដូចជាដើម្បីបម្រើផលប្រយោជន៍នៃការវិនិយោគរបស់ធនាគារនៅក្នុងប្រទេសកម្ពុជាផងដែរទន្ទឹមនឹងនេះផងដែរសម្ដេចធិបតីក៏បានលើកទឹកចិត្តដល់ធនាគារពិនិត្យលទ្ធភាពលើការវិនិយោគលើការកសាងប្រព័ន្ធអេកូឡូស៊ីស្តឹមអាហារហាឡាលនៅកម្ពុជាពីព្រោះថាធនាគារជាទូអង្គមួយយ៉ាងសំខាន់នៅក្នុងវិស័យហិរញ្ញវត្ថុដែលនឹងជួយសម្របសម្រួលដល់អតិថិជននិងជាទូអង្គពាក់
ជំរុញបង្កើតឧស្សាហកម្មអាហារហាឡាលជាមួយនឹងឧស្សាហកម្មមួយដែលមានសក្តានុពលគាំទ្រវិស័យសំខាន់ៗមួយចំនួនទៀតនិងគាំទ្រដល់ការនាំចេញផលិតផលអាហារហាឡាលពីកម្ពុជាទៅកាន់ទីផ្សារអន្តរជាតិ Campaign នាំពណ៌ជាតិស្រស់ស្អាតហើយជួយបានយូរ